ោះចេះអីចេះចេញអស់ហ្នឹងយោចេះញ៉ាំហ្នឹងពីសមត្ថភាពអស់ចេះអីខ្លះអត់ទៅណាយទៅណាយមកទៀតចេះទៀតអោអីទៀតណៃតោអានឹងទេតាមឆាតអីទៀតអីទេមកក្រឹងអានឹងទេចូលហើយអាទេមកខាន់មកតឹងតឹងតឹងអានឹងក្ល Play បាញ់ណៅជិះណាគេហួរដៃចូលយកមកដែរហ្នឹងអានឹងដាក់អត់បាននឹងភាសាអីហ្នឹងចេះមកពីណាអានឹងទេតាមឆាតអានឹងដេមតោអីទៀតដេមតោតែមិនដេមតោអូយអត់ដាក់មកដេមតោអាគេឆាតមកតឹងតឹងតឹងអានេះគេទៅចូលតែឆាតហ្នឹងអត់ចែកតែមកអត់ចែកតែមក